វណ្ណសវណ្ណកំជួច្រៃណាធ្វើជាស្ងប់នៅស្ងៀមបន្តិចទៀតពលឹងនំលីលីមកជួសវណ្ណហើយអូយសត្វសត្វសន្យាជាមួយខ្ញុំណាបើសិនជាខ្ញុំគ្រប់គ្រងអារម្មណ៍ខ្លួនឯងលែងបានខ្លាចទៅជាបិសាចសត្វត្រូវនំពុករត់គេចពីខ្ញុំណាសវណ្ណកំកើតច្រើនអីវាមិនអាចមានរឿងនឹងកាត់ឡើងទេតែសត្វត្រូវសន្យាជាមួយខ្ញុំសិនណាសត្វណាអូខេអូខេអូខេសន្យាក៏បានណាបើយើងជិះបិសាចដូចជាឯងយើងមិននៅនំទុកឲ្យលំបាកដល់អ្នកដតៃនោះទេទីនេះមិនស្វាគមន៍លោកជំទាវទេលោកជំទាវឆាប់ចេញកុំរំខានសត្វពួកខ្ញុំទៅអីក៏យល់ម៉េះពេលណាទៅគាត់មកវិញមិនបាច់រងចាំផ្លើពុករបស់ឯងទេព្រោះពេលនេះក៏បានសម្លាប់ខ្លួនបាត់ទៅហើយព្រះសាតែមានកូនស្រីជាវិសាចដូចជាឯងហ្នឹងនេះលោកជំទាវនិយាយប្រាប់ស្អីហ្នឹងណាឆាប់ចេញហើយនេះគាត់ពិតជាធ្វើបែបហ្នឹងពិតមែនហើយយើងឃើញផ្ទាល់ភ្នែកនាងភក្ក៏ឃើញដូចគ្នាបើមិនជឿសួរនាងភក្ក៏ទៅពិតមែនហើយឪពុករបស់ឯងស្លាប់ដោយសារតែឯងឯងជាកូនចង្រៃទើបធ្វើឲ្យគាត់ស្លាប់អូយនេះបើជាគាត់សម្លាប់ខ្លួនពិតមែនហើយក៏ព្រោះតែខ្ញុំទើបធ្វើឲ្យគាត់ស្លាប់អើយសុវណ្ណសុវណ្ណកុំជឿអីណាពួកគេនិយាយទៅពេលទៅប្រាស់ទេសុវណ្ណសុវណ្ណសម្រួលអារម្មណ៍ណាពួកឯងចាប់ចាញ់ទេអត់ទេខ្ញុំជាកូនចង្រៃខ្ញុំស្អប់ខ្លួនឯងអើយក៏ព្រោះតែខ្ញុំទើបធ្វើឲ្យគាត់ស្លាប់ខ្ញុំស្អប់ខ្លួនឯងអត់ទេសុវណ្ណពួកគេនិយាយទៅពេលទៅប្រាស់ទេសុវណ្ណសម្រួលអារម្មណ៍ណាសុវណ្ណសុវណ្ណខ្ញុំជាកូនចង្រៃខ្ញុំស្អប់ខ្លួនឯងសុវណ្ណខ្ញុំជឿពួកគេអីសុវណ្ណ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 ទៅប្រាប់ទេសុវណ្ណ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 សម្រួលឡើងសុវណ្ណពួកគេនិយាយទៅប្រាប់ទេសុវណ្ណខ្ញុំជឿពួកគេណាសុវណ្ណអូយលោកជំទាវវាខាជាបិសាចហីមករត់សុវណ្ណសម្រួលឡើងណាសុវណ្ណសុវណ្ណកូនវ៉ាន់ពុកធោះសវណ្ណក៏ជាវិស័យក៏ពុកធោះលីលីជួយសវណ្ណផងជួយនាំគ្នាចាប់នេះឲ្យជាប់ចាប់សវណ្ណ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 អូនមានវិធីអាចជួយសវណ្ណបានអត់បើនាងមិនតាន់បានបើកឈាមមនុស្សមានវិធីអាចជួយបានបើចឹងពូយើងប្រញាប់ឆាប់តាមរកនាងប្រញាប់នាងដាក់ជួយឈាមគេបាត់ពុកធោះសាសតកាពីព្រីវិស័យខ្សែសមាការពីខ្មោចពុទ្ធោសាសិតការពីព្រីវិស័យខ្សែសមាការពីខ្មោចពុទ្ធោសាសិតការពីព្រីអួយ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 អាអូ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 បងសុវណ្ណបើជាមនុស្សដល់ទៅ2នាក់បាត់អញ្ចឹងមានន័យថានាងដែលអាចខ្លាចជាមនុស្សវិញមិនមែនអត់អូយតែយ៉ាងណាត្រូវតាមចាប់នាងបើមិនអញ្ចឹងទេនឹងដាក់ជក់ឈាមគេទៅពីងាប់អស់ហើយមកអូយនេះភ័យពេលនេះជាបំពេញភារកិច្ចបានសម្រេចហើយអបអរសាទរលោកជំទាវជួកែវមួយឆ្ងាញ់ហ្វាហ្វាឆ្ងាញ់ត្រជាក់ក្រអូពេញមាត់ជាពិសេសតែមកជួបព្រឹកនឹងហ្មងលោកជំទាវនិយាយអញ្ចឹងលោកជំទាវចង់សុំអេពីស្ដេចពិសាចហ៎យើងចង់ឲ្យក្រុមហ៊ុនរបស់យើងរីចម្រើនឡើងវិញហើយយើងនឹងឲ្យម៉ាក់ខ្វែករបស់យើងមកធ្វើជាអ្នកបម្រើអូយពេញតែខ្ញុំស្ដោកហេអេណាស្ដេចពិសាចអូយមកជួយហៅគ្នាស្ដេចពិសាចស្ដេចពិសាចស្ដេចពិសាចតែមានតែអូយតែស្អីណាស់តែមិនស្អាតមិនស្អាតអូ
កូនវ៉ាន់កូនវ៉ាន់កូនវ៉ាន់សូវ៉ាន់សូវ៉ាន់កូនវ៉ាន់កូនវ៉ាន់កូនវ៉ាន់សូវ៉ាន់សូវ៉ាន់សូវ៉ាន់កូនវិសាលរបស់ម៉ាមិនបានទៅជាបែបនេះវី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 វ៉ៃលោកជំទាវខ្លាចជាមិនសាច់វិញម៉ាម៉ានេះខ្ញុំសូវ៉ាន់ផ្នែកណាណាប្រពន្ធខ្ញុំជាមិនសាច់ម៉ាម៉ាក៏មិនដឹងដែរក៏វាសារសំណប់ចិត្តរបស់ម៉ាហេតុអីក៏ខ្លាចទៅជាមិនសាច់ទៅវិញកូនរត់ឆាប់ទៅតាមកូនបាទម៉ាបងប្អូនឥឡូវនេះហាតែឆ្ងាញ់ហ្វាហ្វាបានចេញរសជាតិថ្មីគឺរសជាតិតែម្លិះទឹកឃ្មុំឆ្ងាញ់ណាស់ឆ្ងាញ់សាហាវកប់សេរីតែមកជូរប្រឹកក៏ឆ្ងាញ់តែក្រូចឆ្មាទឹកឃ្មុំក៏ឆ្ងាញ់ហើយតែម្លិះទឹកឃ្មុំទៅនឹងចាញ់ថ្មីហ្នឹងរសតែឆ្ងាញ់បងប្អូនញ៉ាំតែឆ្ងាញ់ហ្វាហ្វាកុំភ្លេចអត់មើលរង្វាន់ផងរង្វាន់2លានរៀល4លានរៀល5លានរៀលនិង2022ដុល្លារកំពុងរៀបចំបងប្អូនទាំងអស់គ្នាណាតែឆ្ងាញ់ហ្វាហ្វាឆ្ងាញ់ហើយមានរង្វាន់ទៀតឡែពុទ្ធោកូនវ៉ាន់មិនគួរណាកូនតែជាមិនស្អាតបែបនេះសោះតើខ្ញុំគួរធ្វើយ៉ាងណាកាត់ចិត្តទៅពូពេលនេះគ្រប់យ៉ាងវាមិនអាចត្រឡប់ក្រោយបានទេពិតមែនទេពូព្រោះសវណ្ណបានបើកឈាមមនុស្សអស់4នាក់បាត់ហើយហ្នឹងពូឯងមកឲ្យយើងបើកឈាមមែនទេល្អណាស់យើងកំពុងតែឃ្លានពុទ្ធោកុំបិសាចសំណត់ចិត្តរបស់ម៉ាពុកខ្មែកមិនក៏ប្រពន្ធខ្ញុំខ្លាចទៅជាបិសាចបែបនេះរឿងវាវែងឆ្ងាយដល់កុំបិសាបើចង់ដឹងទៅមើលវិភាគមួយមកបាទពុកខ្មែកចាំខ្ញុំចូលមើលអូននេះបងអូននឹងចាំបងអត់ពិតមែនហើយកុំបិសាចសំណត់ចិត្តរបស់ម៉ាកូននឹងចាំមកបានទេម៉ាក់យ៉ាយប៉ាប៉ានាំគ្នាម្លេងអីនៅនងខប់ដល់ហលមកផងអូយជួយផងជួយផងជួយណាជួយណាអូយកូនវ៉ាន់កូនវ៉ាន់កូនធ្វើបាត់ម៉ែអីកូនកូនវ៉ាន់អូយជួយផងជួយផងអូយជួយណាលីលីមួយវិធីអាចកាត់ចាប់វិសាចនេះបានអត់មានប៉ុន្តែសុវណ្ណនឹងត្រូវចាប់ជាមួយបិសាចនោះដែរគិតមកយកពុកធัวចាត់ការចុះពុកធัวចាប់ចាត់ការចុះព្រោះនាងមិនមែនជាសុវណ្ណកូនរបស់ខ្ញុំទេសុវណ្ណកូនរបស់ខ្ញុំនាងបានសាត់តាំងពីតូចមកម្លេះអ្នកនៅនៅជាមួយមុខយើងនេះវាគាត់តែជាបិសាចតែប៉ុណ្ណោះវិធីអីលីលីចាំនិយាយមកវិធីនោះគឺឲ្យអ្នកដែលមានឆ្នាំនិក្រេតគប់នាងម្ដុំដីនេះអំណាចនៃបិសាចនឹងលលីជារៀងរហូតមានអ្នកណាមានឆ្នាំនិក្រេតទេខ្ញុំកាត់ញ៉ាំឆ្កែខ្ញុំឆ្កែដែរនឹងខ្ញុំក៏ឆ្កែដែរជួយអ្នកខាងនោះមានអ្នកណាកាត់ឆ្នាំនិក្រេតអត់ខ្ញុំពុកខ្មែកល្អណាស់លោកអង្ញាបើអញ្ចឹងប្រញាប់គប់នាងទៅឆាប់គប់នាងទៅលោកអង្ញាតែខ្ញុំមិនអាចធ្វើរឿងនេះបានទេម៉ាក់គិតមិនទៅម៉ាក់អូយគិតយ៉ាងម៉េចទៅគិតយ៉ាងម៉េចទៅឆាប់ចាត់ការទៅកូនប្រសានេះមិនមែនជាសុវណ្ណកូនរបស់ខ្ញុំទេសុវណ្ណកូនរបស់ខ្ញុំនាងបានចាក់ចែងពីលោកនេះហើយឆាប់ចាត់ការទៅលោកអង្ញា
ចាត់ការនឹងកូនប្រសាបញ្ញាចាត់ការទៅលោកអង្ញាអ្នកនាងតូចឆ្លាប់ឥឡូវហើយមិនបានហើយគាត់កូនឈប់ចាត់ការទៅអូយអូយអូយជួយផងអូយជួយផងអូយជួយផងជួយផងអូយជួយផងអូយចាំទេកូនណែកូនចិត្តមិនហើយចិត្តមិនហើយចៅទីបំផុតអ្នកទាំងអស់គ្នាក៏ដាច់ចិត្តបោះបង់ខ្ញុំចោលមែនខ្ញុំត្រូវស្លាប់ទៅតាមបិសាចហើយគុណវ៉ាន់ឲ្យពុកសុំទោសវាគ្មានវិធីពិតមែនពុកជឿចាប់ណាស់កូនវាសាសំណាប់ចិត្តរបស់ម៉ាញៀងសុខាន់យើងឲ្យបណ្ដាសាដល់ស័ក្តិសិទ្ធិទៅញៀងចូលប្រើវាចុះមកជែកនោះជាតិនេះទៀត